ចតុសនុជនជួបគ្នាជាថ្មីម្ដងទៀតមកកាន់វគ្គព័ត៌មានដែលតន្ទឹងនឹងស្ថានភាពសង្គមរបស់យើងចាក់ក៏ដែរយើងទៅមើលចំណងជើងព័ត៌មានរបស់យើងនៅបានដាក់ថាបានគ្នា13ឆ្នាំប្រពន្ធរងកម្មស្គាល់តែទឹកភ្នែកថាយើងនឹងជម្រាបនៅព័ត៌មានអីទៅណាចាស្ត្រីម្នាក់យមបណ្ដាស្រីបណ្ដាដោយសារតែទុកកង្វល់វិបត្តិនៅក្នុងគ្រួសារប្តីប្រាក់អំពើហិង្សាវាយតតធៈចាគឺសឹងតែរាល់ថ្ងៃទ្រាំនៃបានរត់ទៅប្តឹងប៉ូលីសចាប់ប្តីចាត់ការទៅតាមផ្លូវច្បាប់កាលពីវេលាម៉ោង 1:50 នាទីរសៀលថ្ងៃទី23ខែមីនាឆ្នាំ2017ស្ថិតនៅផ្ទះជួលនៅក្នុងភូមិព្រៃស្វាយសង្កាត់ចាំចៅខណ្ឌពោធិ៍សែនជ័យភិក្ខុកាងប្រពន្ធមានឈ្មោះថាអ៊ុតមឿនចាគឺអ៊ុតមឿនស្រីអាយុ40ឆ្នាំមុខរបរលក់សាច់ក្រកមុខរោងចក្រស្នាក់នៅឯផ្ទះជួលនៅក្នុងភូមិព្រៃស្វាយសង្កាត់ចាំចៅមានស្រុកកំណើតនៅឯភូមិព្រៃភ្នៅចាគឺឃុំសំបូរស្រុកត្រាំងខេត្តតាកែវចំណែកឯភិក្ខុខាងប្តីមានឈ្មោះថាប៊ុនលេងពូចចាគឺអាយុ37ឆ្នាំមុខរបរជាងសំណង់មានស្រុកកំណើតនៅឯភូមិទី3ឃុំឃ្លាំងស្រុកកោចឆ្មាខេត្តកំពង់ចាមគ្រួសារខាងលើគឺមានកូនប្រុសម្នាក់អាយុ3ឆ្នាំក្រោយពីបានគ្នានឹងចាប់ពីជាប្តីប្រពន្ធតាមការរៀបរាប់ពីភិក្ខុខាងប្រពន្ធបានដឹងថាគាត់បានចាគឺរៀបការជាមួយគ្នានឹងគឺអររយៈពេល13ឆ្នាំកន្លងមកហើយយកប្តីចាស់គឺប៉ះចំប្តីផឹកដោយប្រើប្រាស់គ្រឿងញៀនទោះបីជាហាមខ្វាត់នឹងអប់រំយ៉ាងណាក៏មិនស្ដាប់ហើយតែងតែប្រើអំពើហិង្សានៅក្នុងគ្រួសាររស់នៅមានសិទ្ធិភមង្គលទេដែលនៅក្នុងគ្រួសារកន្លងមកគឺចាស់គឺលែងអស់ហើយចាស់គឺរាប់លែងអស់ហើយចាស់គឺអញ្ញាធមសមត្ថកិច្ចហើយឬនាំយកប្តីទៅធ្វើការអប់រំទូមានរហូតដល់រសៀលថ្ងៃទី23ខែមីនាឆ្នាំ2017នេះស្រវឹងខឹងមិនដឹងថាមកពីណាទេបង្កអុកលុកនៅក្នុងគ្រួសារចាប់ប្រពន្ធវាយប្រៀបដូចជាសត្វធាតបណ្ដាលឲ្យរងរបួសចាស់គឺយ៉ាងដំណំទ្រាំលេងបានសម្រាប់ចាត់រត់ទៅប្តឹងនគរបាលប៉ោះចោមចៅឲ្យចាប់ប្តីរបស់ខ្លួនយកទៅចាប់ការទៅតាមផ្លូវច្បាប់តែទោះជាយ៉ាងណាក្តីបន្ទាប់ពីភិក្ខុខាងប្រពន្ធប្តឹងសូមឲ្យប៉ូលីសចាប់ប្តីចាត់ការទៅតាមផ្លូវច្បាប់ដោយចាប់ប្រកាន់ប្រាប់ប្រាស់អំពើហិង្សានៅក្នុងគ្រួសារនិងប្រាប់ប្រាស់គ្រឿងញៀនបរិសុទ្ធខាងប្តីត្រូវបានសមត្ថកិច្ចឃាត់ខ្លួនផ្អែកទៅលើបណ្ដឹងខាងពរិយាឲ្យសាកសួរនិងកសាងសំណុំរឿងបញ្ជូនខ្លួនទៅផ្នែកជំនាញអធិការដ្ឋានសាកសួរបន្តទៅតាមនីតិវិធីបាទនេះការដែលប្រពន្ធក៏ថារាប់លែងអស់ហើយដែលឲ្យប៉ូលីសចាប់ផងស្អីផងក៏ប៉ុន្តែចុងក្រោយនៅតែវាយគាត់អពែព័ន្ធបញ្ហានេះយើងគិតថាវាជារឿងគ្រួសារណាបាទជារឿងគ្រួសារអញ្ចឹងទេអាហ្នឹងយើងពឹងលើមន្ត្រីប៉ូលីសវិញតើតាចាប់ហ្នឹងចាប់ដើម្បីតែចាប់ចាប់ដើម្បីដាក់អប់រំឬក៏ចាប់ដើម្បីអនុវត្តទៅតាមផ្លូវច្បាប់ព្រោះមិននេះថាបញ្ជូនរឿងទៅអធិការណាចា៎បាទអញ្ចឹងនេះគាត់ប្តឹងប៉ូលីសប៉ោះនៅក្នុងសកាត់ទេពេលដែលទៅដល់អធិការសំណួរសួរថាតើអធិការនឹងបញ្ជូនសំណុំរឿងនេះទៅកាន់តុលាការដែរឬទេអានឹងជាសំណួរមួយដែលសកត់ធ្ងន់ទៅលើសាច់រឿងរឿងនេះបើសិនជាដល់ដំណាក់កាលមួយដែលត្រូវបញ្ជូនសំណុំរឿងទៅតុលាការយើងគិតថាជារឿងសមបំផុតហេតុអីគាត់ញៀនគ្រឿងញៀនផងបើតាមសម្ដីប្រពន្ធដែលលើកឡើងបាញ់មិញគាត់ញៀនគ្រឿងញៀនផងរឿងផឹកនោះអានឹងមួយឯងបាទអំពើហង្សានៅក្នុងគ្រួសារនឹងល្មមនឹងត្រូវទៅតតាំងនៅតុលាការបាត់ហើយបាទអញ្ចឹងគណៈពេលដែលរដ្ឋាភិបាលកំពុងតែត្រូវការណាចាប់យកអ្នកដែលញៀនគ្រឿងញៀនទៅស្ដារសម្បត្តិឡើងវិញបុគ្គលនេះឯងគួរតែត្រូវបានណាចាត់វិធានការទៅតាមផ្លូវច្បាប់ទៅហើយកន្លងមកយើងមើលសាច់រឿងដែលអំពើហិង្សាក្នុងគ្រួសារដែលយើងថាបុរសមួយចំនួនគាត់អត់ព្រមបដូរអិរិយាបថដូចសារអីចាប់លែងចាប់លែងហ្នឹងបាទចាប់ចឹងទៅអប់រំទៅជជែកគ្នាទៅចុងក្រោយលែងវិញមានអីបាទស្រួលទៅបាទចា៎ហើយនិយាយប្រពន្ធនោះកំពូលចិត្តទន់ពេលខ្លះបាទដំបងខឹងមកប្រើចឹងទៅឲ្យគេចាប់ប្តី
ដល់ទៅពេលគេចាប់ប្តីទៅតាំងសុំគេឲ្យលែងវិញបាទកន្លែងហ្នឹងឃើញតែញឹកហើយមិនមែនមកគូទេរាប់រយគូដែរអញ្ចឹងបាទដល់គេចាប់ប្តីអញ្ចឹងទៅទៅជាប់គុកទៅប្តីអង្វរចោះអង្វរឡើងអញ្ចឹងទៅរកលុយទៅលួសប្តីនឹងមកវិញណាតែពេលចុងក្រោយវាមានន័យអីចាប់អញ្ចឹងចាប់ធ្វើអីចុងក្រោយអាចមិនធ្វើបាបខ្លួនឯងវិញទៀតដដែលណាអញ្ចឹងហើយបានថាសុំចិត្តណាបើសិនជាដល់ដំណាក់កាលនេះហើយអនុវត្តតាមផ្លូវច្បាប់ទៅបាទហើយបើនៅមួយគ្នាបានក៏នៅបើនៅជាមួយគ្នាមិនបានកុំខំថ្មខំគ្រោះតទៀតបាទអរគុណយើងបញ្ចប់សាច់រឿងនេះ